មកក្រោមព្រះទាំងអស់មានញោមបងមកក្រោមព្រះបែងគុំព្រះសមាធិនៅនឹងកសលទាំងអស់គ្នាបងសូមជឿបងសូមអនុមោទនាសូមអនុមោទនានមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនាបងសូមជឿបែងគុំបែងដល់ទាំងអស់គ្នាI may have been part of my ជាមីសុបតិបន្ណោភៈភៈតោសាភៈសង្ឃោជុបតិបន្ណោភៈភៈតោសា
សង្ឃោញាញាបតិបន្នោយត្តោសាវកសង្ឃោសាមីតិបតិបន្នោភគវតោសាវកសង្ឃោចាំចាំរេកោរសយុទ្ធាលេអំថាពរេសាបងកាលីអេសាភគវតោសាវកសង្ឃោហូនៃយោបាហូនៃយោតេអង្ខេណៃយោអញ្ជលិការណៃយោអនុតរង្គញ្ញង្ខេតំលោកំសាកេតំសុបតិបម្មាតិទុញ្ញសំយុត tang tang thang se ra sa ne mi mi tang cha sang khang e me he sa ka re he a phi po cha chi mi som som thvai bong kum bu pra barom ma chae dai prom teang pra sa rai ra ka thien nei pra put nam maha puthi pra au nak da lom ap លោកអោនចាក់កោរិសតលើកំបងអញ្ចាំងលីដល់ព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលស្ថិតនៅគ្រប់ទីឋាននានានោះទាំងអស់ដោយដែលជានៃគុណព្រះមានបំប្រសើរគួរដែលតែងតែរុំលួងរុំដល់ទុកភ័យអន្តរាយសូមឲ្យខ្ញុំបានសុខជាចាក់ទុកផងទាំងឡាយសត្វត្រូវទូចិត្តឆ្ងាយសូមឲ្យឆ្ងាយបកជាមិត្តសូមតនព្រះអរិយយៈមេត្រីផ្លៃវិញសត្វសូមបានពេញធម៌ពិតសូមដូចចិត្តប្រាថ្នាគំពីបានរបស់ពីបាទីនៃមុខសត្វមុខសត្វយាយាសន្តិវិសុខវិសុរៈខណត្តាយៈទេសប្រតិនេសៃហបញ្ចសីលានិចាមៈទុតិយំពេញយំខន្តេវិសុងវិសុងរៈខន្តតាយៈទេសារណេនេសៃហបញ្ចសីលានិចាមៈតតិយំពេញយំខន្តេវិសុងវិសុងរៈខន្តតាយៈទេសារណេនេសៃហបញ្ចសីលានិចាមៈអនុកហង្កត្វាសីលំទេធានោកន្តេនមោតសាភៈគិវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតសាភៈគិវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតសាភៈគិវតោរហតោសម្មាសម្ពុទ្ធស្សៈអរហត
រះតោអរហតោសម្មាសម្ពុទ្ធៈសង្ឃពុទ្ធាងសារណង្កច្ចាមិពុទ្ធាងសារណង្កច្ចាមិធម្មាងសារណង្កច្ចាមិធម្មាងសារណង្កច្ចាមិសង្ឃាងសារណង្កច្ចាមិសង្ឃាងសារណង្កច្ចាមិតេយំបេពុទ្ធាងសារណង្កច្ចាមិតេយំបេពុទ្ធាងសារណង្កច្ចាមិតេយំបេធម្មាសារណង្កច្ចាមិទុតេយំបេធម្មាសារណង្កច្ចាមិតេយំបេសង្ឃាងសារណង្កច្ចាមិទុតេយំបេសង្ឃាងសារណង្កច្ចាមិកតេយំបេពុទ្ធាងសារណង្កច្ចាមិតតេយំបេពុទ្ធាងសារណង្កច្ចាមិកតេយំបេធម្មាសារណង្កច្ចាមិកតេយំបេធម្មាសារណង្កច្ចាមិកតេយំបេសង្ឃាងសារណង្កច្ចាមិអតេយំបេសង្ឃាងសារណង្កច្ចាមិឯសារណង្កានាងបរិពណាងអមិអផនទេបាណាតេបាតាវិរមនិសិក្ខាបទំសមាទិយាមិបាណាតេបាតាវិរមនិសិក្ខាបទំសមាទិយាមិអតនេតេនាវិរមនិសិក្ខាបទំសមាទិយាមិអតនេតេនាវេរមណីសិក្ខាបទំសម្មាទិយាមិកាមេសុមច្ឆាចារាវេរមណីសិក្ខាបទំសម្មាទិយាមិកាមេសុមច្ឆាចារាវេរមណីសិក្ខាបទំសម្មាទិយាមិសាវាទាវិរមនិសិក្ខាបទំសមាទិយាមិមុសាវាទាវិរមនិសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ជបមាទតានាវិរមនិសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ជបមាទតានាវិរមនិសិក្ខាបទំសមាទិយាមិอิมานิปัญจาสิกขาปฏิอนิสาทุกังกัตวาอัปมาตินันจักกาลังสัมมาระคิตาเปงอามิอภันเตสิเลนะสุกตังยันเตสิเลนะภูกะสัมปติสิเลนะนะภูตังยันติตัตมาសៃឡង្វិសោធាយីសាធុសាធុស
ាទុមុតាសាភៈកៈវៈតោអរិយហតោសម្មាសម្ពុទ្ធរសនិមុតាសាភៈកៈវៈតោអរិយហតោសម្មាសម្ពុទ្ធរសនិមុតាសាភៈកៈវៈតោអរិយហតោសម្មាសម្ពុទ្ធរសអោពិតប្រការណាដល់ចម្រើនហើយអោពិតប្រការណាដល់ចម្រើនហើយទីចង្ហាន់បណ្ឌបាទីចង្ហាន់បណ្ឌបាទចង្ការណាទាំងឡាយនេះដៃខ្ញុំប្រការណាទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌កើតឡើងដោយធម៌កើតឡើងដោយធម៌បានមកដោយធម៌ខ្ញុំប្រការណាទាំងឡាយខ្ញុំប្រការណាទាំងឡាយសូមវេនៅសូមវេនៅសង្ឃពតនេះសង្ឃពតនេះព្រមទាំងបរិខាព្រមទាំងបរិខាវេដល់ប្រសង្ឃវេដល់ប្រសង្ឃព្រះអង្គស្នងជាប្រធានមានព្រះពុទ្ធស្នងអង្គជាប្រធានបានបីអតិជូបានបីអតិជូលោកអ្នកមានគុណទាំងឡាយលោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបៃតាមានមេត្តាបៃតាដូនជីតាជីដូនជីតាមានតិកាទាំង7សម្បាមានតិកាទាំង7សម្បាអមលោកទាំងឡាយនោះអមលោកទាំងឡាយនោះសង្ឃពលនៅសង្ឃពលនេះសង្ឃពតនេះអាទុកដូចជារបស់ខ្លួនអាទុកដូចជារបស់ខ្លួនហើយសូមអនុមោទនាយកចោហើយសូមអនុមោទនាយកចោលោកអនុមោទនារួចហើយលោកអនុមោទនារួចហើយមករួចរំដោសូមមករួចរំដោអាទុកទោចាទុកទោនឹងវាវរៈទាំងពួងបានសម្រេចបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិគុណ1សម្បត្តិទេវតា1សម្បត្តិព្រះនិព្វាន1សម្បត្តិព្រះនិព្វាន1ដោយសំគូដោយសំគូបីប្រការតាមសេចក្តីប្រាថ្នាមានគុណទាំងឡាយនោះចុះបងលោកអ្នកក៏មានគុណទាំងឡាយនោះចុះហើយអំណាចកលានិសង្ឃហើយអំណាចកលានិសង្ឃហើយហូតជូនទៅហូតជូនទៅមិនដាច់នេះអមិនដាច់នេះអរយៈ2ដងផងអរយៈ2ដងផង3ដងផងអរយៈ3ដងផងសាទុសាទុសាទុយ៉ាងមិនជឿហានបងអរគុណញោមប្រធានទាំងហានញោមកាន់តុកកាន់តយទានបោះញោមគ្រប់គ្នាញោមនៅខាងក្រោយញោមនៅតែក្ដាស់តាមចិត្តប្រធានទាំងហានទាំងអស់គ្នាញោមបងអញ្ជើញមួយពីរបីបងតាមនេះណាបងសូមអរគុណមកទីនេះព្រះអបិនកសលញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសទ្ធាជ្រះថ្លាបាននឹងកំពុងធ្វើបុណ្យចូលឆ្នាំថ្មីប្រភ័យនៃខ្មែរឆ្នាំកុលឯកស័កពុទ្ធសករាជ2563គ្រិស្តសករាជ2019
ថ្ងៃនេះជាថ្ងៃទី3នៃបុណ្យចូលឆ្នាំនៃវត្តយុទ្ធនារាមបរិយនុយោគរបស់យើងហើយក៏ជាថ្ងៃទី1ដែលលោកឲ្យឈ្មោះហៅថាថ្ងៃមហាសង្ក្រាន្តគឺជាថ្ងៃដែលទេវតាឆ្នាំថ្មីចុះមកលើទឹកដីពិភពលោកនេះដើម្បីនឹងថែរក្សាយើងគ្រប់គ្នាពិភពលោកទាំងមូលឲ្យបានសុខសន្តិភាពនេះទៅតាមប្រពៃណីនៃទំនៀមទម្លាប់ខ្មែរយើងដែលយើងគ្រប់ជឿគ្រប់គោរពគ្រប់ធ្វើតាមពីយូរជាឆ្នាំណាស់មកហើយហើយទេវតាឆ្នាំនេះឈ្មោះថាទុងស័កទេវីជាបុត្រីទី1នៃកបិលមហាព្រហ្មទុងស័កទេវីនឹងចុះមកនៅលើទឹកដីយើងនេះថារសាលោកយើងនេះនៅម៉ោង 15:12 នាទីមានន័យថាម៉ោង 3 រសៀល 12 នាទីអញ្ចឹងតាមទំនៀមទម្លាប់នៃខ្មែរយើងជាអ្នកកាន់ពុទ្ធសាសនាគឺញាតិញោមពុទ្ធបរិស័ទមានរៀនទទួលទេវតាដែលលោកថាថារៀនទេវតាដាក់នៅកមុខនៃព្រះឋានហើយរៀបចំនៅផ្លែឈើប្រងទាំងទឹកនិងបាយសីដែលមាននៅក្នុងប្រកដីតិនបានរៀបរាប់ពុស្ដាយ៉ាងណាយ៉ាងណាញោមមើលនៅក្នុងហ្នឹងញោមឃើញហើយអាត្មាបានផ្ញើសម្បត្តិបន់ទៅញោមហ្នឹងក៏ភ្ជាប់ទៅនឹងការរៀបរំដាប់ទទួលទេវតានឹងដែរណាញោមណាក៏អញ្ចឹងរឿងនៃចូលឆ្នាំថ្មីប្រពៃណីខ្មែរឬក៏ចូលឆ្នាំថ្មីប្រពៃណីជាតិមានន័យថាជាតិខ្មែរយើងទាំងមូលតែងតែប្រពំចូលឆ្នាំហ្នឹងមានពីណាមួយមិនចូលឆ្នាំនោះទេហើយខ្មែរយើងសពថ្ងៃនៅប្រទេសផ្សេងផ្សេងមានសហរដ្ឋអាមេរិកអង់គ្លេសបារាំងអាល្លឺម៉ង់ជាដើមគឺធ្វើបុណ្យនៅប្រទេសផ្សេងៗផងធ្វើបុណ្យនៅស្រុកខ្មែរផងពីមានយងមានលទ្ធភាពច្រើននៅក្នុងការធ្វើបុណ្យធ្វើកសលបុណ្យចូលឆ្នាំក៏ដូចជាបុណ្យផ្សេងផ្សេងអញ្ចឹងថ្មសូមរំលឹកញាតិញោមពុទ្ធបរិស័ទអំពីអត្ថន័យខ្លឹមសារនៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលជាហោហែថ្ងៃទី1ទី2អាត្មាបានជម្រាបចម្រើនពរញាតិញោមខ្លះខ្លះហើយតែញាតិញោមខ្លះក៏មិនបានជួយមកហើយការចម្រើនពរនោះ
ក្រុមបានចប់សពគ្រប់ចឹងឲ្យសូមចម្រើនពរបន្តបន្ថែមតទៅទៀតអាទិន័យនៃបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរគឺន័យសរុបមានន័យថាជាពេលវេលាមួយដែលយើងរួមគ្នាទូទាំងប្រទេសឬក៏ទូទាំងជនជាតិដែលជាអ្នកកាន់ព្រះពុទ្ធសាសនាគឺតែងប្រពំចូលឆ្នាំប្រពៃណីនេះនៅខែវិសាហ្នឹងក៏ខ្មែរយើងធ្វើនៅខែហ្នឹងថៃធ្វើនៅខែហ្នឹងបង់ក្លាដេសក៏ធ្វើនៅខែហ្នឹងដែរហើយយល់មកថ្ងៃ13 14 15ឬដល់ថ្ងៃ14 15 16ហ្នឹងគឺមិនខានទេទីអ្នកកាន់ព្រះពុទ្ធសាសនាទំនៀមទម្លាប់ហ្នឹងប៉ុន្តែរឿងអត្ថន័យខ្លឹមសារមានការខុសខុសគ្នាខ្លះពីឯខ្មែររបស់យើងគឺមានអត្ថន័យអំពីការផ្លាស់ប្ដូរឃើញមកការផ្លាស់ប្ដូរជីវិតជំនាញការផ្លាស់ប្ដូរពីល្អឲ្យកាន់តែល្អការផ្លាស់ប្ដូរពីមិនល្អឲ្យទៅជាល្អការផ្លាស់ប្ដូរពីសង្គ្រាមទៅសន្តិភាពការផ្លាស់ប្ដូរពីអវិជ្ជមានទៅជាវិជ្ជមានទាំងអស់នេះគឺជាអត្ថន័យសរុបនៃបុណ្យចូលឆ្នាំហើយផ្លាស់ប្ដូរយ៉ាងម៉េចការផ្លាស់ប្ដូរគឺជាសច្ចធម៌ជាធម៌ពិតប្រាកដនៅក្នុងជីវិតរបស់យើងអវ័យក៏ដូរអវ័យក៏ផ្លាស់มันអាចមាននរណាគ្រប់គ្រងទុកស្កាត់បាននោះឡើយទោះបីជាយើងមិនចង់ឲ្យចាស់ក៏នៅតែចាស់យើងមិនចង់ឲ្យសោកសៅក៏នៅតែសោកសៅយើងមិនចង់ឲ្យឈឺក៏នៅតែឈឺយើងមិនចង់ឲ្យក្រំគ្រាក៏នៅតែក្រំគ្រាគឺការវិវត្តផ្លាស់ប្ដូរនឹងទៅមុខយ៉ាងនេះវល់វល់នៅក្នុងវាវត្តដ៏សង្សារពីពេលទៅចាស់ពីមានបន់ទៅអស់បន់ការស្លាប់ស្លាប់កើតនៅក្នុងវាវត្តដ៏សង្សារទៅតាមបន់តាមកុសលញាតញោមដែលបានសាងទុកអស់រៀងរៀងខ្លួនព្រមទាំងអ្នកដទៃបានធ្វើនឹងឲ្យទឹកជូនទៅផងនោះឯងចឹងហើយថ្ងៃថ្មីខែថ្មីឆ្នាំថ្មីអវ័យអវ័យក៏ថ្មីក៏ថ្មីចង់និយាយថាថ្មីទៅរកអវ័យដ៏ល្អមិនថ្មីទៅរកអវ័យដ៏អាក្រក់ទេនេះគឺជាការសម្រេចចិត្តរួមទាំងអស់គ្នាឲ្យយើងផ្លាស់ប្ដូរពីល្អទៅអាក្រក់យើងមានរឿងមានទុកនឹងទុកទាំងអស់គ្នាតែបើយើងផ្លាស់ប្ដូរពីអាក្រក់ទៅល្អពីល្អតិចទៅល្អច្រើនឲ្យកាន់តែល្អទៅល្អទៅកាន់តែសុខទៅសុខទៅកាន់តែសន្តិភាពទៅសន្តិភាពទៅអានឹងយើងប្រេងអត់ទាំងអស់គ្នាយើងទទួលផលទាំងអស់គ្នាយើងស្វាគមន៍ទាំងអស់គ្នាហើយញោមដូចជាកបាល់មហាព្រំ
ក្បាលមហាព្រំគឺជាអ្នកបង្កើតលោកជាអ្នកថែរក្សាលោកជាអ្នកបំផ្លាញលោកអញ្ចឹងអំណាចទាំងអស់នៅលើក្បាលមហាព្រំបើក្បាលមហាព្រំឲ្យកើតទៅកើតបើក្បាលមហាព្រំមិនឲ្យកើតទេគឺមិនកើតបើក្បាលមហាព្រំឲ្យរលាយគឺរលាយណាយំមកអញ្ចឹងអំណាចទាំងអស់នៅលើដៃតែមួយរបស់ក្បាលមហាព្រំហើយបើអំណាចទាំងអស់នៅក្នុងក្បាលមហាព្រំតែម្នាក់ឯងគឺវាសនាជីវិតសេចក្តីសុខសេចក្តីទុក្ខទាំងអស់ស្ថិតនៅលើដៃក្បាលមហាព្រំអញ្ចឹងយល់មកតែក្បាលមហាព្រំបានចាញ់ប្រាសនាធម្មបាលកុមារធម្មបាលកុមារគឺកុមារដែលថែរក្សាព្រះធម៌ហើយព្រះធម៌ដែលធម្មបាលកុមាររកឃើញគឺសេរីភាព3ប្រការសេរីភាពទី1ទីព្រឹកកើតនៅមុខសេរីភាពទី2ថ្ងៃត្រង់កើតនៅនៅតាមទ្រូងហើយសេរីភាពទី3ពេលរៀបចូលសម្រាននៅជើងសេរីភាពគឺមានន័យថាសេរីសួស្តីយល់មកហើយធ្វើយ៉ាងម៉េចដើម្បីឲ្យបានសេរីភាពធ្វើយ៉ាងម៉េចឲ្យបានសេរីសួស្តីយល់ដឹងទេធ្វើយ៉ាងម៉េចទៅបានដើម្បីឲ្យបានសេរីសួស្តីដើម្បីឲ្យបានសេរីភាពត្រូវយកទឹកហ្នឹងពេលព្រឹកទៅលុបមុខពេលថ្ងៃត្រង់ទៅលាបដើមទ្រូងពេលរៀបចូលដេកទៅលាបជើងណាយំហ៎ហើយអ្វីទៅជាទឹកហ្នឹងបើទឹកញាតិញោមដឹងហើយកាលណាបើញាតិញោមប្រឡាក់ស្អីមានខែមានទលីមានអ្វីអ្វីមិនល្អញោមយកទឹកមកលាងហើយញោមនឹងជ្រះញោមនឹងស្អាតញោមនឹងមានសេរីភាពចុះញោមបើសិនជាញោមមិនយកទឹកទៅលាងទេបើប្រឡាក់ទូលីពេញមុខពេញមាត់ពេញខ្លួនអត់មានសេរីភាពទេសមោមសមាមគេកុំចង់មើលណាយំហ៎ក៏អញ្ចឹងយកទឹកហ្នឹងទៅលាងទៅងូតទៅសាលាទៅបានជ្រះទូលីជ្រះរឿងមិនល្អរបស់យើងហ្នឹងអញ្ចឹងពេលព្រឹកពេលញោមក្រាបឡើងត្រូវយកទឹកទៅលុបមុខដល់មិញក៏លុបមាត់ព្រោះនឹងយកមានសេរីភាពណាយំហ៎ទឹកគឺជាសារធាតុមួយល្អជំរះរឿងដែលមិនល្អនេះជាន័យត្រង់ជាន័យដែលមិនត្រង់គឺថាន័យធៀបគឺញាតិញោមអប់រំមាត់របស់ញោមត្រូវនិយាយប្រកបទៅដោយអង្គបួតណាយំហ៎កុំនិយាយកុហកគេកុំនិយាយចាក់ចុចអីអាបំបាញ់បំបាក់អង្គេឆ្លោះបកាយគ្នាកុំនិយាយពាក្យអាក្រក់ប្រមាថមើលងាយជេរបន្តិចអ្នកដតីកុំនិយាយពាក្យអត់ប្រយោជន៍ណាកុំនិយាយពាក្យទាំងបួនហ្នឹងគឺមុខរបស់យោមនៅពេលព្រឹកហ្នឹង
មាត់របស់យើងនៅពេលព្រឹកហ្នឹងគឺមានសេរីភាពអត់មានរឿងរ៉ាវអីទេមានសុខមានសន្តិភាពមានសេរីភាពជាមួយនឹងក្រុមគ្រួសារញាតិមិត្តបងប្អូនទាំងអស់នៅក្នុងសង្គមយើងហ្នឹងណាយោមកក៏ឲ្យពេលថ្ងៃត្រង់គឺយើងយកទឹកទៅលាបបេះដូងរបស់យើងលាបដើមទ្រូងរបស់យើងបេះដូងដើមទ្រូងគឺជាទឹកចិត្តរបស់យើងគឺជាបេះដូងរបស់យើងយើងត្រូវអប់រំចិត្តយើងត្រូវអប់រំបេះដូងរបស់យើងប្រកបទៅដោយអង្គ3ណាយមទី1កំរំភៃចង់បានរបស់គេណាចិត្តរបស់យើងកំរំភៃចង់បានរបស់អ្នកដទៃហើយញោមទី2កំចង់ពៀជាបាទនឹងអ្នកដទៃកំចាំដល់ពេលណាមួយថានឹងធ្វើបាបអ្នកដទៃធ្វើទុកធ្វើទោសអ្នកដទៃក្នុងចិត្តរបស់ញោមនឹងហើយទី3គឺញោមមានចិត្តត្រូវគឺចិត្តនឹងជឿជាក់ទៅលើគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃជឿជាក់ទៅលើបុណ្យលើកុសលរបស់ញោមជឿជាក់ទៅលើកម្មផលធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបធ្វើអាក្រក់បានអាក្រក់ធ្វើល្អបានល្អបានយល់មកហើយពេលដែលរៀបចូលនេះគឺស្រីភាពនៅជើងរបស់ញោមញោមត្រូវយកទឹកមកលាងជើងមុននឹងចូលសម្រានគឺបើសិនជាញោមដើរទៅឆ្ងាយទៅចិត្តហើយញោមបានងូតទឹកបានលាងជើងមុនពេលសម្រាននឹងញោមមិនមានស្រីភាពមិនជ្រះត្រឡះមិនល្អនៅក្នុងចិត្តនៅក្នុងរូបរាងកាយរបស់ញោមទេចឹងហើយត្រូវតលាងជើងមកនឹងចុះដេកណាញោមណានេះគឺជាន័យត្រង់ហើយន័យធៀបមានន័យថាពេលយប់ញោមកុំសម្លាប់សត្វណាញោមណាក៏កុំសម្លាប់សត្វមានអ្នកកុំដើរយប់កុំលួចទ្រព្យគេកុំសម្លាប់សត្វហើយកុំលួចប្រពន្ធកូនគេណាញោមណានៅពេលយប់ហ្នឹងចឹងត្រេកអរជាមួយប្រពន្ធខ្លួនឯងត្រេកអរជាមួយស្វាមីខ្លួនឯងកុំលួចកុំសម្លាប់សត្វហើយកុំប្រព្រឹត្តខុសក្នុងកាមណាញោមណាត្រូវប្រព្រឹត្តនៅអង្គទាំង3ហ្នឹងសិក្ខាបទទាំង3ហ្នឹងគឺញោមមានសេរីភាពពេញលេញហើយអញ្ចឹងធម៌ទាំង3គឺសេរីភាពដែលធម្មបាលកុមារនឹងដោះតណ្ហាជាមួយនឹងកបិលមហាព្រំកបិលមហាព្រំនឹងស្ដាប់បាននៅតណ្ហាដល់ល្អនឹងក៏កាត់ក្បាលដើម្បីបូជាព្រះធម៌គឺសេរីភាពទាំង3នឹងហើយសេរីភាពនឹងមានតម្លៃសូម្បីតែកបិលមហាព្រំមានអំណាចអាចគ្រប់គ្រងពិភពលោកអាចបង្កើតពិភពលោកអាចធ្វើឲ្យពិភពលោកបានសុខអាចធ្វើឲ្យពិភពលោកវិនាសអន្តរាយយ៉ាងណាក៏ដោយក៏កបិលមហាព្រំសុខចិត្តចុះចាញ់ធម្មបាលកុមារដែលជាអ្នករកឃើញព្រះធម៌គឺប្រការទាំង3ប្រការហ្នឹងហើយហេតុអីបានជាប្រការទាំង3ប្រការហ្នឹងមានតម្លៃខ្លាំងម៉េចរហូតដល់ព្រះព្រំលះបង់អំណាចគ្រប់បែបយ៉ាងទាំងអស់បូជាព្រះធម៌ហ្នឹង
ពីព្រោះសេរីភាពនឹងមានតម្លៃលើសអ្វីៗទាំងអស់យើងយើងសោកថ្ងៃបើអត់មានសេរីភាពទេគឺយើងធ្វើអីក៏មិនកើតដែរអ្វីក៏មិនកើតដែរបងអញ្ចឹងសេរីភាពមានន័យថាម៉េចញោមអាចគិតបានដោយសារញោមមានសេរីភាពក្នុងការគិតញោមអាចនិយាយបានដោយសារតែញោមមានសេរីភាពក្នុងការនិយាយញោមអាចធ្វើការងារឲ្យបានដោយសារតែញោមមានសេរីភាពនៅក្នុងការធ្វើនឹងបើសិនជាគេលួចបើសិនជាគេប្លន់បើសិនជាគេយកសិទ្ធិសេរីភាពរបស់ញោមចេញពីញោមមកហើយញោមមិនអាចធ្វើអ្វីបានទាំងអស់ឧទាហរណ៍ដូចជាគេចាប់ញោមដាក់នៅក្នុងគុកញោមធ្វើអ្វីបានទេទោះបីញោមកើតកើតក៏ញោមធ្វើអ្វីមិនកើតដែរនិយាយក៏មិនកើតធ្វើក៏មិនកើតបានត្រង់នៅមកកើតនៅក្នុងគុកហ្នឹងឯងអញ្ចឹងសេចក្តីសុខអីណាអត់មានសេចក្តីសុខទេញោមចង់ធ្វើស្អីមួយក៏មិនកើតដែរបងសាក់ផ្សេងផ្សេងដែលយើងយកទៅដាក់នៅក្នុងត្រង់ទោះបីជាត្រង់នឹងល្អប៉ុណ្ណាក៏ដោយឡដោយវាំងឡដោយផ្ទះរាប់លានដុល្លារឡដោយជាមាសដោយជាប្រាក់អីក៏ដោយក៏សាច់គ្មានសេរីភាពដែរគេឲ្យទឹកផឹកបានផឹកគេឲ្យដំណីស៊ីបានស៊ីតែមិនមានសេរីភាពព្រោះអីតាមអំពើចិត្តឲ្យមានសេចក្តីសុខតាមខ្លួនឯងនឹងអត់មានទេអញ្ចឹងញោមអញ្ចឹងសេរីភាពនឹងជាមូលដ្ឋានគ្រឹះនៃយើងទាំងអស់គ្នានៅក្នុងជីវិតនឹងបើយើងមានសិទ្ធិមានសេរីភាពក្នុងការគិតក្នុងការនិយាយក្នុងការធ្វើការអ្វីៗទេរលីទាំងអស់បងរលីទាំងអស់ហើយមិនបានអីទាំងអស់ហើយញោមហ៎ឧទាហរណ៍តែញោមមិនអោយពរិយាញោមក្នុងការគិតក្នុងការនិយាយក្នុងការស្ដីតើបានសុខទេគ្រួសារនឹងតើព្រះយានឹងសុបាយទេមិនសុបាយទេញោមហាមឃាត់ប្តីកុំអោយមានសិទ្ធិអីទាំងអស់ក្នុងការគិតក្នុងការនិយាយក្នុងការធ្វើការងារផ្សេងផ្សេងតើប្តីបានសុខទេគ្រួសារនឹងបានសុខទេមិនបានសុខទេញោមហាមឃាត់កូនចៅប្រុសស្រីមិនអោយធ្វើអីទាំងអស់ឲ្យធ្វើតែតាមញោមតើបានសុខទេហើយបានចម្រើនទេបានសុខស្រីទេអត់បានទេអញ្ចឹងហើយសេរីសួស្តី3ប្រការនេះសំខាន់ណាស់ណាយោមសំខាន់មែនតើអញ្ចឹងហើយបានជានៅក្នុងប្រទេសមួយមួយដូចជានៅក្នុងប្រទេសដែលអភិវឌ្ឍមានប្រទេសអាមេរិកកាំងជាដើមគេឲ្យសិទ្ធិសេរីភាពគ្រប់បែបយ៉ាងទាំងអស់ណាលើកលែងតែសេរីភាពប្រជាអំពីរដ្ឋធម្មនុញ្ញណាយោមសេរីភាពផ្សេងផ្សេងដូចជាលួចដូចជាប្លន់នេះគេមិនឲ្យធ្វើទេសេរីភាពដល់នោះព្រោះធ្វើទៅវារលីងខ្លួនឯងធ្វើទៅវារលីងអ្នកដទៃធ្វើទៅវារលីងសង្គមអញ្ចឹងគេឲ្យធ្វើសេរីភាពទៅតាមរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញនៃប្រទេសអាមេរិកនេះគេឲ្យសេរីភាពធំចម្បងសេរីភាពធ្វើអីនោះសេរីភាពក្នុងការនិយាយ Freedom of Speech ណាយោមកសេរីភាពសាសនាយើងជាសាសនាអីក៏ដោយយើងកាន់សាសនានឹងជាសាសនានឹងគោរពសាសនានឹង freedom of religion គេឲ្យមានសេរីភាពក្នុងការនិយាយការសរសេរការផ្សព្វផ្សាយដូចជាបណ្ដាញសង្គមផ្សេងៗជាដើមនឹងគេហៅថា freedom of
press ណាយោមក freedom of press freedom of media គឺជាឲ្យសិទ្ធិសេរីភាពដើម្បីឲ្យមនុស្សនឹងចេះគិតចេះនិយាយចេះធ្វើចេះច្នៃប្រឌិតដើម្បីឲ្យសង្គមនឹងរីកចម្រើនគ្រប់វិស័យទាំងអស់គេអត់មានបិទសេរីភាពទេទោះបីជាអាមេរិកមិនជឿពុទ្ធសាសនាក៏ដោយក៏គេឲ្យអ្នកជឿពុទ្ធសាសនាគ្រប់សាសនាខ្លួនឯងប្រតិបត្តិសាសនាខ្លួនឯងសបផ្សាយសាសនាខ្លួនឯងដើម្បីឲ្យសង្គមនៃការពុទ្ធសាសនារីកចម្រើនបានសុខបានសន្តិភាពទាំងអស់គ្នានៅក្នុងប្រទេសគេហ្នឹងណាយោមកអញ្ចឹងសេរីភាពសំខាន់ណាស់ណាសេរីភាពសំខាន់ណាស់យោមកចាំឲ្យសេរីភាពនៅក្នុងបុណ្យចូលឆ្នាំនៅពេលព្រឹកគឺនៅមុខគឺនៅមាត់របស់យើងយើងត្រូវនិយាយបកទៅដោយកុសលកម្មបទ4ណាយោមកសេរីភាពនៅថ្ងៃត្រង់យើងត្រូវគិតបកទៅដោយកុសលកម្មបទ3សេរីភាពនៅពេលចូលដេកយើងត្រូវធ្វើបកទៅដោយកុសលកម្មបទ3ណាយោមកគឺត្រង់មកកុសលកម្មបទ10ហើយយកមនោកម្ម3វិច័យកម្ម4កាយកម្ម3ណាយកមកនេះតាមទ្រឹស្ដីនៃពុទ្ធសាសនាហើយក៏តាមទ្រឹស្ដីនៃសង្គមលោកសពថ្ងៃគឺសេរីភាពណាយកមកសេរីភាពគឺព្រះព្រំអត់ឲ្យសេរីភាពទៅដល់អ្នកដតីទេអ្វីអ្វីនៅលើដៃព្រះព្រំទាំងអស់ប៉ុន្តែពេលព្រះព្រំនឹងចាញ់ទៅស្នាធម្មបាលក៏កាត់ក្បាលខ្លួនឯងហើយគ្រប់នៅសេរីភាពនឹងឲ្យធម្មបាលឈ្នះហើយធម្មបាលគ្រប់នៅប្រធមឲ្យអ្នកដន្តីគ្រប់នៅប្រធមគឺយកច្បាប់យកវិន័យយកទំនៀមយកទម្លាប់យកសាសនាផ្សេងផ្សេងដើម្បីយកមកប្រតិបត្តិរៀងរៀងខ្លួនគឺសេរីភាពនេះឯងណាយកមកចឹងសង្ឃឹមថាបន់ជួឆ្នាំថ្មីផ្លាស់ពីថ្ងៃចាស់ទៅចូលថ្ងៃថ្មីផ្លាស់ពីខែចាស់ទៅចូលខែថ្មីខ្លះផ្លាស់ពីឆ្នាំចាស់ទៅចូលឆ្នាំថ្មីផ្លាស់ពីទេវតាចាស់ទៅចូលទេវតាថ្មីសូមឲ្យយើងយើងទាំងអស់មានសេរីភាពពេញបរិបូរណ៍សូមឲ្យប្រទេសជាតិទាំងមូលពិភពលោកទាំងមូលមានសេរីភាពពេញបរិបូរណ៍ជាពិសេសគឺប្រទេសខ្មែររបស់យើងសូមឲ្យមានសេរីភាពមានច្បាប់ជាទីពឹងមានយុទ្ធធម៌ជាទីពឹងឲ្យមនុស្សគ្រប់រូបខ្មែរយើងបានសុខបានចម្រើនទាំងអស់គ្នានៅពេលចូលឆ្នាំថ្មីរហូតតរៀងទៅកំបីអខាដោចំបានស្គាល់របស់គ្នាខ្ញុំណាញាមោទស្សនិកវគ្គតោអរិយតោសម្មាសម្ពុទ្ធេសនមោតៃសម្ពកវតោអរិយតោសម្មាសម្ពុទ្ធេសនមោតៃសម្ពកវតោអរិយតោសម្មាសម្ពុទ្ធេសាអនិច្ចាវតសង្ខារាអបាទវយតិអមិណោអបាយចត្វានិរាយចន្តិតេសង្ឃោបាសមោសុខោអគិរង្គវតិយង្កាយោបតវងអតិសេសតិចថោ
អបេតវិញ្ញាណានិរដ្ឋង វកលង្ករំ យថាវិរិវហា បោរាំ បរិពោរេតិ សាការាំ ផ្លូវទឹក ទាំងឡាយ មាន ទន្លេ និង ស្ទឹង ជា ដាម ដ៏ ពេញ ដែល យ៉ាង សាគរ ទិស សមត្ថ ឲ្យ ពេញ ព្រាប ដោយ មិន ដាច់ មិញ អេវមេវ ឯតោ តណាង បេតា នាង អបកាប្រទេទាន ដែល ជា យួរទេយកោទិឲ្យហើយអំពីលោកនេះរមែងសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកឲ្យដូច្នោះឯងឯជាតាំងបាតិតាំងតមហង្ខាបមេវសម័យចតសូមអតផលគឺផលជាទីគាប់ចាត់ដែលអ្នកប្រាថ្នាឲ្យតាំងចាត់ហើយចូលឲ្យសម្រេចដល់អ្នកឲ្យបានចាប់ព្រោះរន់តាន់ចាស់សាពេពូរេតសាងកែបាសុំដំរែត្រូវកំពួងចូលពេញដល់អ្នកចាន់តបានអ្នកសោយថាដោយប្រចាំក្នុងថ្ងៃដល់5កើតមុនជូទេរសោយថាពំនូសោដោយកើមនីមានរាស្មីដរងរឿងជាការវិស័យអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានពវៈទស្សាពមង្គលាំងមង្គលទាំងពួងចូលមានដល់នារាខាងទស្សាបតិវតាសូមទេវតាទាំងអស់បីបាច់រសាននៅអ្នកសាពពុទ្ធានុភាវេនអ្នកដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រងប្រងសាពធម្មានុភាវេនអ្នកដោយអនុភាពនៃព្រះធម៌ទាំងពួងសាពសង្ឃានុភាវេនអ្នកដោយអនុភាពនៃព្រះសង្ឃទាំងពួងតទាសថៃពវានទុទេសួស្ដីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវិរិយសតិចនគាថាសតមាទុសតមាទុសតមាទុយ៉ាងពលាងឯតាត្វងរតនាតយាត្វងសាបតាតនជាតសោសំផានៃចាត់តាជាត្រាក្នុងបរតនត្រៃនោផនេះចូលជាផលសម្រាយចូលជាផលសម្រាយចូលជាផលសម្រាយលោកកម្មន្ត្រីចាននៃកម្មការតាប្រាំសូមជារត់តាមនុពុទ្ធទេយុកាលីតាមទុសោពុទ្ធសូកម្មសូមសច្ចាអរទិញផលនេះណាជូនមេត្តាបៃតងខ្ញុំ
ពីដូនទីតាទុរាកាទាំងពុទ្ធំមានបិណ្ឌគប់លីគុំមកជួបជុំដល់គុណផលដែលកូនចៅបានធ្វើនៅអំពើជាខុសសម្បសូមទានឲ្យបានដល់ក្រុមមុនដល់ហើយយ៉ាងណាខុសសម្បទាំងអស់នឹងសូមទីដឹងលើទេវតាសូមមានចិត្តមេត្តារំផល្លាទាំងអស់នេះទៅជូនមកខ្ញុំផងដោយតំឡងកំបីពេកអាកូននៅឯនេះមិនប្រហែលបានជូនមកសូមមានចិត្តរីករាយកោសាបាយទទួលយកកូនចៅបានដីលោកបានជូនមកលោកគ្រប់គ្នាតាមបីសាយកំសាន្តសុខឲ្យបាននៅសុខភាពកូនចៅទាំងអស់គ្នាបានបូជាជូនទៅអង្គសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគទៀតក្រុមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រកបតាមសច្ចរិតតឲ្យបានស្រតថ្ងៃសាសនាមានកុំធ្វើទៀនសុខភាពអាចមកក្នុងលោកីទាំងប្រុសស្រីទេសនាខំរៀនសូត្រធម៌អាចតនសាសនាព្រះព្រំមានបាត់យើងមិនស្គាល់ផ្លូវក៏កាន់តែទៅព្រះនិព្វានជាទីសុខសែនសាន្តព្រះគង់បានចាក់មុនលើបងគុណដៃជាសំណួរទៅតគុណព្រះទាំងបីព្រះអង្គព្រះពុទ្ធព្រះធម៌ហើយនឹងព្រះសង្ឃក្រុមទាំងបីអង្គចូលទ្រង់មេត្តាហើយនេះយើងខ្ញុំមកជួបមានពោជនាហាសូមបាយសុខទីដល់ចិត្តព្រះខ្លាចព្រោះព្រះបរមាព្រមទាំងព្រះសង្ឃសូមសាយភាពលនៃបនកូនសង្ឃឲ្យតាមចិត្តចង់ពុទ្ធទៅមេត្តាបីតាដល់ត្រង់ញាតិបិទផៅពូនអាចឯខាងហើយលោកនៅទីណាសូមពួកទេវតាលោកកុំសំដៅជួយឆាយត្រង់ណាស់ហើយដឹកចំរួយដល់ថ្ងៃនេះហើយគួរចៅពុទ្ធទៀងលោកមេត្តាទទួលផលលាននេះសូមកុំខានជួយមានទូទុកដល់មុខប៉ុន្មានក៏សូមឲ្យបានព្រោះចាក់ទុកໄປជីដូនជីតាវិញមានជីវ៉ាឬមួយសំស័យសូមជួយមេវល់កុសលផ្លាស់ថ្ងៃសូមសុខសួស្តីដល់អ្នកពៀនងយ៉ាងកាញ់ពីគូផ្លាស់កម្មកាតាពេងកេរិយាមេមេកាយេមេវាចាមេមេសាតិយាសេសុខតាកំពីសត្វសញ្ញាណោអង្គិកសត្វសញ្ញាណោកតំបញ្ញាបលំមៃអង្គសត្វពីទីកីពវន្តទេវិតំកតំសុវិតិតំគណំបញ្ញាបលំមេយេយេកតំតនេជាណំសេកេវិតំបានិវេតិយុសត្វពេលោកំមេយេសត្វតំបន្តាហារៃសុតាមេមុញញាំគួចតំសត្វពេលោកំតមហេតសា
ឲ្យជួយដល់ជួយផងចាក់ក្នុងផងសាក់ឲ្យជួយចាក់នឹងតែលីថាអូនផងសាក់ណាមានសាក់ឡាមនុស្សទេវតាឬអានគ្រូតែមានសាក់ដូចតប្រាប់ទាំងតែសាក់ទីណាសូមបាទចំណាយគន់តែជាអូនឆ្លោតៃបានយើងចង់បានរាជនាចាប់ចែងការទូសលនិងប្រយ៉ាងទៀតសាក់អែណាឆ្ងាយអត់ចាពួកបានរឹងសូមទេវតាទៅប្រឹងថាតំណឹងយ៉ាងនេះថាអ្នករាជជននៅឯនោះស្រីឬប្រុសបានច្រាមថាអូសាងពន្ធកិរិយាវត្តជាប្រជាឆាយហើយទីអត់ទៅផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបន្ទុនកាយទទួលយកសម្បត្តិលោកទាំងអស់នោះដែលបានរួមតរៀងមកដោយបានបរិពោគនៅអាណាទឹកនោះបានសម្រាប់អត់ទៅណាបានសុខាសុខរុងរាងអាហារយ៉ាងចំណាំសុខឲ្យបាន